chumrung chat chat chơ đọc lơ phnom chumrung bạc say chơ đọc nông prey chumrung rạch kia chơ đọc nông tật chumrung mạch chà chơ đọc nông xa bóng ô tê xì chô chơ sang tia thông chumrung nẹ miên ktom tôi kiên kiên chumrung nẹ kro sang cột ả ràng chumrung nẹ thổ sang cổ xa lọ chia chumrung chất rộng một lúc cho rộng buôn bụt tay cả đai cây đông bay mình khai bụt miền thân nằm bật mình bịt bình kỳ bụt tay ăn nặt trong từ trẻ chất mà đích mình riêng thô trẻ thô vì này xong đầy vì rú tôi tui kết tỉ dụ miền kê chú mù lọ chất có từ trẻ miền nẹ cầm đồ cứ mất bật thô lọ bật bầy nè khâm miền ở vầy từ trẻ chiêng nẹ vô thô គ្មានអ្វីដែលល្អជាជាងធម៌ព្រះគ្មានអ្វីសមរម្យជាងអន់សំពះបើច្រោកក្នុងផ្ទះជំរះចិត្តផងបើត្រោចាក់កាយតែខ្វល់ខ្វាយចិត្តកាយរួចទោសពិតចិត្តជាប់ចំណងកាយជាអ្នកមានសៈធំកន្លោចិត្តត្រូវគេចងចំណងកាមគុណ ផ្លូវឆ្ងាយជីវិតគឺជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាខ្ទមសំណាក់អ្នកសាងគុណធម៌ពិតល្អឥតអាក់ព្រោះថាគ្មានអ្នកណាសាងជួសបានសិលធម៌ពំដែលចោលអ្នកដំណើរគឺមនុស្សទេតានិរិះចាក់ថារត់ចោលសិលធម៌ធ្លាប់ឲ្យសុខសាន្តគប់គពៀលនឹកស្មានថាបានផុតភ័យ បណ្ឌិតពំដែលស្វែងរកក្តីសុខលើកំណើតទុកនៃអ្នកដតីតែងប្រាប់ផ្លូវល្អទៀនដល់ប្របីដល់ជន់គ្រប់វ័យឲ្យបានចាំចេះអ្នកដែលធ្វើទៀនពិតជាមានភ័ព្វប្រៀបដូចនាំទ្រព្យពីផ្ទះភ្លើងឆេះទោះផ្ទះខ្ទេចអស់គង់មានចំណេះសល់ទ្រព្យពិសេសសម្រាប់ផ្លូវឆ្ងាយ លោកភៈអ្នកចង់ចំណងឥតខ្មាស់បានណាស់ខ្វះណាស់សទ្ធាខ្សត់ខ្សោយបនពុំហ៊ានធ្វើទៀនពុំហ៊ានឲ្យស៊ីផលអំណោយពីព្រះវាសនាទោសៈក្បាលរឹងខឹងនឹងគេឯងឥតគិតកតក្រែងថ្លែងពាក្យមូសាពុំបានដូចចិត្តត្បិតតែតណ្ហានាំឲ្យហឹង្សាស្រវាណែបនិត មោហៈតតៃវង្វេងវើវល់អវិជ្ជាខ្វាយខ្វល់ដឹកនាំញាតិមិត្តពួកពៀរអប្រិយទាំងបីរួមរិតដុតរលកាយចិត្តរោគិតមិនយល់រឿងគេទំនេរចេះតែនឹកឃើញបនគេអញ្ជើញចេះតែរវល់បនទៀនតូចតាចថានាំអំពុលបនធំមកដល់ថាលុយខ្សត់ខ្សោយលោកភៈអ្នកស្មុំសុំឥតអៀនខ្មាស់បានណាស់ខ្វះណាស់អ្នកណាចង់ឲ្យ ទុលាការកម្មកំឡាញ់រិះប្រតិបត្តិចំមានធ្វើបាបបំពានក្លៀនចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់ឥតសិលធម៌ចិត្តអប្រិយអ្នកក្រធ្វើចោលលួចព្រោះក្លៀនចោះចោលអ្នកមានលួចព្រោះអ្វីមានពឹសដូចពស់រស់នំភ័យស្លាប់ទៅអវជ័យព្រោះតណ្ហាកម្មអ្នកកាត់ក្តីរឿងសត្វលោកឥតស៊ីសំណូកឥតមុខសា កាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានយ៉ាងនោះកុំសាងទុច្ចរិតត្បិតចង់ឆ្អែតកុំធ្វើជាប្រែតខ្លួនជាមនុស្សកុំចង់សោយតែឈាមនឹងខ្ទុះបើពិតជាមនុស្សត្រូវមានសិល
ជីវិតអ្នកសាជីវិតអ្នកក្រំលំក្នុងចំណងប្រឹងប្រែងចិត្តចង់ធ្វើការរកស៊ីប្រឹងបំអួតខ្លួនតាមទួលនីតិកម្មកសៃលីក៏អ្នកក្រំដែរជាតិកសិករលំអជនបទពុះពៀនលើហត់ធ្វើចំការស្រែធ្វើបនឲ្យទៀនមានសិលផងដែរផុតរដូវស្រែទៅវត្តមិនគេជីវិតអ្នកផ្សារហឺហាវីវុខ្វាយខ្វល់ទិញលក់គ្មានពេលទំនេរបនទៀនមានខ្លះតែសិលគ្មានទេត្បិតចង់កោគេពលពាកពំពិនរឿងរ៉ាវមនុស្សសត្វវិបត្តិអ៊ូអាស់កើតហើយតែងស្លាប់ជាច្បាប់ជីវិតត្រូវកុំប្រមាថគប្បីរិះគិតយកសិលជាមិត្តនោះពិតប្រសើរអ្នកក្រុងក៏ស្លាប់អ្នកស្រែក៏ស្លាប់ត្រូវតែប្រញាប់ឆាប់រកផ្លូវដើរប្រយ័ត្នមាសប្រាក់ដាក់បញ្ជាប្រាវាវាយបណ្ដាសរសើរចំណេញអក្រក់បាត់ល្អសមុទ្រគ្រប់រដូវត្រូវតែទឹកប្រៃភ្លើងទុះយប់ថ្ងៃគឺត្រូវតែក្តៅមានជាតិកំណើតត្រូវតែសោកសៅម៉ែឪកូនចាស់ក៏ត្រូវតែស្លាប់ហេតុនេះរស់នៅត្រូវកុំប្រមាថប្រព្រឹត្តល្អស្អាតត្រូវតាមផ្លូវច្បាប់សាងតែកុសលរហូតដល់ស្លាប់ចូលរងចាំស្ដាប់ចាប់ចំណាំទុកប្រព្រឹត្តដូចសត្វបាត់បង់មនុស្សធម៌បង្កើតវឹកវរបាត់សន្តិសុខប្រព្រឹត្តតាមពៀលរមៀលចូលគុកឲ្យគេកាត់ទុកមុខឈ្មោះអបាយប្រព្រឹត្តភូតផលបាត់បង់សច្ចៈប្រព្រឹត្តលួចលាក់បាត់ភាពស្រស់ស្រាយប្រព្រឹត្តផិតក្បត់ចូលក្បួនមហន្តរាយទៅរកសប្បាយឥតស្ដាយកិត្តិយសបង្កទំនាស់បាត់អស់មិត្តភាពប្រព្រឹត្តថោកទាបបាត់ភាពខ្ពង់ខ្ពស់ជាប់ទោសមានទុកមុខបាត់សម្រស់ជីវិតនៅរស់បាត់អស់សេរីប្រព្រឹត្តសុចរិតឥតក្តៅក្រហាយបុណ្យទានឥតស្ដាយចំណាយមានន័យប្រៀបដូចកំណប់កប់ទុកក្នុងដីនៅលាលោកីឥតភ័យយន្តរាយជាតិនេះរិះរោកយកផ្លូវមិនដិតដល់ជាតិក្រោយពិតស្ងប់ចិត្តសុខកាយបន្តសិលទានឥតមានន័យណាបានសុខសប្បាយរហូតនិព្វានមានអ្វីក្រៅពីលោកភៈឈើមលុបត្រជាតៈអ្នកដំណើរគ្រូល្អប្រសើរតៈអ្នកសិក្សាបិវត្តយុសៈតៈអ្នករិជការលោកភៈតណ្ហាតៈជួនប្រុសស្រីពុំមានកំឡោះគួរឲ្យស្នេហាពុំមានកញ្ញាគួរឲ្យប៉ែតីពុំមានការព្រាត់គួរឲ្យអាល័យពុំមានទ្រពអ្វីគួរឲ្យប្រាថ្នាពុំមានអ្នកខុសគួរឲ្យថ្នាំងថ្នាក់ពុំមានយុសៈគួរឲ្យហឺហាពុំមានអ្វីឆ្ងាញ់គួរចង់ពិសាពុំមានជនណាគួរឲ្យខឹងស្អប់នេះគឺជីវិតពិតប្រចាំថ្ងៃរោគរេងរ៉ាំរ៉ៃកិលេសរំជួតើចិត្តខឹងតឹងដំឡើងការស្អប់ជួបលៀបចិត្តគួរបងទ្រពចិត្តសោនេះឲ្យលោកភៈអន្តៈតណ្ហានាំឲ្យខ្លោចផ្សាចិន្តាស្មោកគ្រោះប្រាថ្នាបច្ចុប្បន្នភ្លេចបរលោកចង់ឆ្លងដល់គោភ្លេចទូកអរិយមគ្គតម្លៃស្ត្រីខ្មែរតម្លៃស្ត្រីនៅត្រង់ចរិយាឆ្នើមដោយកិច្ចការសមត្ថភាពពិតវិវ័យប្រាជ្ញាភក្តីជំនិតអ្វីអ្វីប្រព្រឹត្តចម្រើនសង្គមតម្លៃស្ត្រីត្រង់មានឆន្ទៈរស់រាយរាក់ទាក់ស្លូតបូតនិយមមិនរាយរឹកឆ្មើងមិនចេះគំនុំសិលធម៌សមរម្យវិន័យថ្លៃថ្នូរតម្លៃស្ត្រីត្រង់មានគុណធម៌ទឹកចិត្តបវរអាណិតអាសូររឹកពីគ្រប់លក្ខពេញបរិបូរណ៍ស្មោះប្តីឥតប្តូរមេត្តាយោគយល់តម្លៃស្ត្រីត្រង់ចេះតស៊ូ
Pciyam ketku panyaharku Dambai jiwet subhek mengkul Rohut banjul damlai jiwet Damlai setrei trong setserai Semoh semak pek kedai neng spamai pet Dangkun mai eu neng katinyung pet Wapetho jiwet semkhan khlang nah ទុកសោករៀបខ្មែរអោះអោរៀបខ្មែរកើតទុកទូនទ្វេគេប្លន់ដីស្រែគេយកដីផ្ទះគេអភិវឌ្ឍពីមានទៅខ្វះរៀបរងកម្មក្រាស់កើតទុកសោកភ័យអ្នកមានអ្នកធំប្រជុំគ្នាស៊ីលុបបឹងវាទីកាត់ការប្រឹកប្រែងបំផ្លិចបំផ្លាញស្ទើរគ្មានសល់អ្វីអោះបឹងអោះព្រៃទឹកឡើងជោជុំ ទឹកទឹកជន់សម្លាប់ជីវិតមនុស្សសត្វដំណាំសម្បត្តិភោគផលទ្រព្យធនការជាទូរភ័ក្រយ៉ាងមហាធ្ងន់រិះគ្រប់តំបន់ជួបភ័យអន្តរាយអស់ដីអស់ផ្ទះខ្វះទាំងអាហារឈឺចាប់ខ្លោចផ្សារទាំងចិត្តទាំងកាយខ្វះសេរីភាពយុត្តិធម៌ខ្លាំងខ្លាយអ្នកធំខ្វល់ខ្វាយតែនឹងដុល្លារអ្នកធំអ្នកមានសម្បត្តិទានដីធ្លីអ្នកក្រគ្មានទីស្ទើរខ្សែសង្ខារ អ្នកក្រមិនចាស់ទ្របជាប់ពន្ធនាគារអ្នកមានទ្របជាអង្គុយលើច្បាប់ច្រើនរបបហើយមិនស្បោយទុកសោះជួបតែភ័យគ្រោះរស់ឈឺចុកចាប់ខ្មែរត្រូវដូរទឹះមិនដេកចាំស្លាប់ឲ្យរហ័សឆាប់ទឹកមិនអាប់គេ សលវ័យសម្រាប់រាជខ្មែរត្បូងមានតម្លៃពីស្ទើរតែអស់ព្រៃឈើល្អស្រស់ក៏ចង់អស់ដែរអង្គរវត្តឆ្នាំឈ្មោះអ្នកមើលថែវប្បធម៌ភ័ណ្ឌប្រែបំភ្លៃវុវីផ្លូវជាតិលេខ4គេអាមេរិកកាំងអេនសេតប្រណាំងធ្វើម្ចាស់ពេញទីឆ្លងកាត់យកប្រាក់រាជបងមូលមីបឹងប្រេះនាទីគេរីប៉ប៉តាដី ដីសម្បត្តិការសិបប្រាំបួនឆ្នាំរិះអើយរងកម្មទុកធំមហិមាជីវិតក្រូតក្រៀតរស់សែនក្រំក្រីដោយដៃពួកមីចាំតែសង្គ្រប់ដីធំល្វឹងល្វើយកម្មសិទ្ធិអុកញ៉ារិះខ្លះវេទនារកមិនបានគ្រប់គ្មានស្រែគ្មានផ្ទះបញ្ហាមិនឈប់មេឃងងឹតស្លុបរកកលខ្ជុះភ្លៀងអយុត្តិធម៌បានលើរិះក្រទូឡាការមុខសរចិញ្ចីងមិនទីសម្រាប់ឈឺចាប់បោកគ្មានរូបរាង ដោយកោអត់ភ្លៀងសែនអស់សង្ឃឹមតើនៅសល់អ្វីសម្រាប់រាជខ្មែរសល់ទឹកភ្នែកដែរលួងភាពញញឹមថ្ងៃណាជីវិតរំដោះពីនឹមជីវិតប្រព្រឹត្តនៃមាតុភូមិ